លករខ្មែរជាច្រើនអ្នកឆ្លងកូវីដនៅប្រទេសថៃដង្ហោហៅរដ្ឋាភិបាលជួយពួកគាត់ជាបន្ទាន់ដែលពួកគាត់នៅពេលនេះកំពុងតែជួបការលំបាកខ្លាំងពលករខ្មែរជាច្រើនអ្នកកំពុងតែឆ្លងកូវីដនៅក្នុងប្រទេសថៃដង្ហោហៅរដ្ឋាភិបាលខ្មែរបាននឹងថៃជួយសង្គ្រោះអាយុជីវិតរបស់ពួកគាត់ជាបន្ទាន់ការដង្ហោហៅនេះដោយសារតែពួកគាត់បានឆ្លងនៃជំងឺកូវីដដែលជាជំងឺកាចសាហាវនិងក៏ធ្លាក់ខ្លួនឈឺជាច្រើនថ្ងៃមកហើយប៉ុន្តែអាជ្ញាធរថៃមិនបានបញ្ជូនពួកគាត់ទៅព្យាបាលនៅក្នុងមន្ទីរពេទ្យនោះទេពលករខ្មែរដែលធ្វើការនៅក្នុងប្រទេសថៃទាំងនេះបើព្រួយបារម្ភខ្លាចគ្រោះថ្នាក់ដល់អាយុជីវិតនៅក្នុងគ្រាអាសន្ននេះពីព្រោះថាពួកគាត់គឺមានសុខភាពទ្រុឌទ្រោមនិងបណ្ដាបណ្ដាហើយខ្លាចចាប់ផ្ដើមងើបលែងរួចបណ្ដាបណ្ដាហើយដោយពុំមានថ្នាំព្យាបាលនិងពុំមានអាហារហូបចុកគ្រប់គ្រាន់នោះទេពលករបាននៅស្រុកកំណើតនៅក្នុងខេត្តឧដុង្គមានជ័យម្នាក់បានលោករៀបសារិនលោកបានប្រាប់បានអ្នកសារព័ត៌មាននៅក្នុងថ្ងៃទី21ខែមិថុនាឆ្នាំ2021ថាលោកឆ្លងកូវីដអរយៈពេលមួយសប្តាហ៍ហើយប៉ុន្តែពុំមានអាជ្ញាធរណាមួយមកសួរសុខទុក្ខឬក៏បញ្ជូនគាត់ទៅព្យាបាលជំងឺនោះឡើយហើយពលករដែលធ្វើសំណងនៅក្នុងទីក្រុងបាងកករូបនេះកំពុងតែធ្លាក់ខ្លួនឈឺដោយមិនអាចធ្វើការងារអ្វីបានឡើយពលករវ័យ37ឆ្នាំរូបនេះបន្តថាបច្ចុប្បន្នលោកស្នាក់នៅក្នុងតង់កៅស៊ូមួយកន្លែងបាទដែលធ្វើការយ៉ាងវេទនាហើយដើមនឹងគ្មានអាហារហូបចុកគ្រប់គ្រាន់បាទនោះទេភ័យណាស់បងប្អូនបែកប្រពន្ធបែកកូនបាទហើយឥឡូវនេះឈឺទៀតធ្វើឲ្យបាទពិបាកដេកមិនលក់បក់មិនលះហើយហើយឈឺក្បាលដោយគេធ្វើបាទຕົកខ្លាំងណាស់បាទពីមុនកើតកូវីដដល់ពេលកើតខ្លួនឯងអញ្ចឹងឯងបានដឹងអស់កម្លាំងពីខ្លួនអាលីងហើយវាហ្នឹងឯងអត់ឲ្យយើងឃ្លានឬក៏បណ្ដាលឲ្យគេបាទធ្វើថ្នាំប៉ារ៉ាលេបខ្ញុំនឹងសូមឲ្យរដ្ឋាភិបាលជួយអន្តរាគមឲ្យយកពួកខ្ញុំបាទទៅពេទ្យផងកុំឲ្យຕົកចោលអញ្ចឹងខ្ញុំអត់មានលុយកាក់ទេដូច្នេះហើយពលករពលករនីខ្មែរដែលធ្វើការសំណងនៅក្នុងក្រុងបាងកកម្នាក់ទៀតលោកស្រីរៀបស្រីពៅថ្លែងថាលោកស្រីបាននឹងកូនរបស់គាត់ដែលមានអាយុ5ខែបានឆ្លងនៃជំងឺកូវីដអស់រយៈពេល4-5ថ្ងៃហើយបាទដោយពុំមានថ្នាំលេបព្យាបាលបាទជំងឺត្រឹមត្រូវឡើយលោកស្រីបានបន្តថាបាទស្ត្រីមានកូនរោគនេះបានប្រាប់ថាបាទគឺដោយសារតែគ្មានអាហារហូបចុកគ្រប់គ្រាន់ដែលធ្វើឲ្យលោកស្រីនឹងគ្មានទឹកដោះបំបៅកូននោះទេលោកស្រីបានបន្តថាចាប់តាំងតែពីឆ្លងជំងឺកូវីដមកគឺថៅកែជនជាតិថៃនឹងបង្ខំក៏ដូចជាបង្ខាំងលោកស្រីនិងពលករដែលឆ្លងកូវីដជាច្រើនអ្នកទៀតឲ្យនៅជាមួយគ្នាតែមួយកន្លែងប៉ុន្តែមិនបានផ្ដល់អាហារហូបចុកជូនដល់ពួកគាត់ហូបចុកគ្រប់គ្រាន់ឡើយស្ត្រីវ័យ22ឆ្នាំរូបនេះបាទព្រួយបារម្ភខ្លាចសុខភាពទ្រុឌទ្រោមនិងបណ្ដាលឲ្យគ្រោះថ្នាក់ធំដល់អាយុជីវិតទាំងម្ដាយនិងកូនគេឲ្យតែថ្នាំប៉ារ៉ាសេតាមុលបាទប៉ែតនឹងក៏មិនមកមើលដែរប៉ែតនឹងមកមើលបានត្រឹមតែបាទថតរੂកហើយទៅវិញបាត់អស់អាលីងសួរនាំអីគ្នាបន្តិចក៏អត់មានសួរនាំដែរហើយអត់យកគ្នានឹងអើពើបាទក៏ដូចជាមកព្រួតគ្នាថាបាទគ្នាយ៉ាប់មិនហើយបានត្រឹមតែមកថតរូបទៅវិញហើយទៅបាត់ឈឹងគឺមិនមានករណីមកយកមនុស្សទេគេអត់យកចិត្តទុកណាស់ជាមួយនឹងប្រជាជនខ្មែរយើងទេប្រជាពលរដ្ឋគេនឹងគេយកទៅម្ដងមួយម្ដងមួយតែប្រជាពលរដ្ឋយើងអត់សោះគឺសំខាន់បាទឲ្យគេយកកូនខ្មែរទៅមុនបាទខ្ញុំប្រាប់គេហើយថាកូនខ្ញុំនឹងដកដង្ហើមលំបាកខ្លីៗតែគេអត់យកបាទភ្នែកមើលទេយើងទៅហូបតែត្រីខបាទពងទារាល់ថ្ងៃយើងអត់មានកម្លាំងទេព្រោះវាធ្វើຕົកបាខាងប្រព័ន្ធផ្លូវដង្ហើមណាមួយយើងនៅនឹងអញ្ចឹងថាវិការក៏អត់គ្រប់គ្រាន់ដែរពីព្រោះថាយើងត្រូវការចាយវាយរាល់ថ្ងៃបាទទិញរបស់របរប្រចាំថ្ងៃ
នៅនឹងកន្លែងធ្វើការពលករខ្មែរបាទមួយក្រុមនេះដែលមានពលករប្រមាណជា50នាក់បានឆ្លងកូវីដតតគ្នានៅក្នុងនោះបាទមានកុមារអាយុ9ឆ្នាំម្នាក់និងទារកអាយុ9ខែ2នាក់ហើយនឹងបានឆ្លងជំងឺកូវីដនេះហើយនឹងមានអ្នកខ្លះទៀតបានឈឺធ្ងន់ធ្ងរកាលពីថ្ងៃទី20ខែមិថុនាក្រុមពលករទាំងនេះបានប្រមូលផ្ដុំគ្នាថតវីដេអូបង្ហោះតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook របស់ខ្លួនអំពាវនាវដល់រដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលថៃឲ្យជួយសង្គ្រោះជីវិតរបស់ពួកគាត់ជាបន្ទាន់ប៉ុន្តែរហូតមកទល់នឹងពេលនេះពុំមានអាជ្ញាធរណាចោះទៅជួយដល់ពួកគាត់នោះឡើយគឺសូមឲ្យរដ្ឋាភិបាលជួយកូនចៅផងជាពិសេសនៅក្នុងប្រទេសថៃក៏ដូចជានៅក្នុងប្រទេសកម្ពុជាការជំងឺ Covid គេមិនយកបាទទៅពេទ្យទេគឺនៅក្នុងផ្លូវវិផៅឌីច្រកទី20បើគេឃុំគឺមិនអោយចេញទៅណាទេគេយកតែកូនចៅថៃថៃយកទៅអស់គេហូបតែត្រីខពងទានិងមីកញ្ចប់សម្រាប់ខ្មែរគេយកមកຕົកចោលបើជាងមួយអាទិត្យហើយគឺសូមអោយសម្ដេចពកគឺសម្ដេចតេជោហ៊ុនសែនបើជួយកូនចៅផងនៅប្រទេសថៃគេយកតែកូនចៅថៃយកទៅព្យាបាលទេចំណែកខ្មែរយើងគេមិនបានយកទៅពេទ្យទេថាចំណេះបើថ្ងៃណាបាននោះជាងមួយអាទិត្យទៅហើយមិនមែនធម្មតាទេហើយយើងកំពុងតែបាទធ្វើការតាក់ទងទៅខាងរដ្ឋាភិបាលថៃនៅពេលថ្មីថ្មីនេះបើយោងទៅតាមការបញ្ជាក់របស់វិទ្យុអាស៊ីសេរីលោកបានតាក់ទងទៅមន្ត្រីស្ថានទូតប្រចាំនៅក្នុងប្រទេសថៃនិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីសុំធ្វើការអត្ថាធិប្បាយជុំវិញករណីកង្វល់ពលរដ្ឋខ្មែរទាំងនេះគឺមិនបានទេនៅក្នុងថ្ងៃទី21ខែមិថុនាដោយទូរស័ព្ទចូលជាច្រើនលើកតែពុំមានអ្នកទទួលប៉ុន្តែស្ថានទូតខ្មែរនៅប្រចាំទីក្រុងបាងកកបានទូរស័ព្ទប្រាប់ថាក្រុមពលករទាំងនេះគឺស្ថានទូតខ្មែរនឹងបានស្នើទៅអាជ្ញាធរថៃដើម្បីជួយដោះស្រាយបញ្ហានេះហើយបន្ថែមពីលើនេះទៀតអាជ្ញាធរថៃបានតម្រូវឲ្យពួកគាត់នឹងស្នាក់នៅបាទព្យាបាលកូវីដនៅកន្លែងធ្វើការងារដដែលបាទទោះបីជាយ៉ាងណាមន្ត្រីអង្គការសង្ត្រាល់ទទួលបន្ទុកពលករខ្មែរបាទលោកឌីភេហូយ៉ាបាទយល់ថារដ្ឋាភិបាលកម្ពុជាគួរតែជួយអន្តរាគមដល់ពលរករក៏ដូចជាពលរដ្ឋខ្មែរជាបន្ទាន់ដើម្បីការពារកុំឲ្យពួកគាត់ជួបប្រទះនឹងគ្រោះធំនៅពេលខាងមុខលោកបញ្ជាក់ទៀតថាបើបញ្ហានេះគឺប្រសិនបើអាជ្ញាធរប្រទេសទាំងពីរមិនឆាប់ដោះស្រាយនោះទេអាចនឹងធ្វើឲ្យពលករខ្លះធ្លាក់ខ្លួនឈឺធ្ងន់ហើយមិនអាចជួយសង្គ្រោះដល់ទាន់ពេលវេលាសម្រាប់ពួកគាត់ជាពិសេសកុមារតូចៗបាទដែលមានកម្លាំងទន់ខ្សោយគឺត្រូវមើលថែបាទពីថៅកែណាហើយគិតព្យាយាមលាក់បាំងបាទអំពីជំងឺ Covid និងគឺរដ្ឋាភិបាលថៃគួរតែចាត់វិធានការធ្ងន់ធ្ងរចំពោះបាទថៅកែនោះពីព្រោះថាការណាលាក់បាំងបាទព័ត៌មានវាបណ្ដាលឲ្យពួកគាត់កាន់តែប្រឈមខ្លាំងទី2គឺវាអត់មានជាវិធានការទប់ស្កាត់វាគឺជាការបណ្ដេតបណ្ដោយឲ្យមានករណីឆ្លងបន្ថែមទៀតតគ្នានឹងទី3បាទថ្នាក់នឹងគឺថាស្ថានទូតកម្ពុជាបាទនៅក្នុងប្រទេសថៃគឺត្រូវតែតាមដានព័ត៌មាននឹងឲ្យបានច្បាស់លាស់ហើយឆ្លើយតបបន្ទាន់បាននៅទៅតាមត្រាវេលាសូមជម្រាបផងដែរថានៅពេលកន្លងទៅពលករខ្មែរធ្វើការនៅក្នុងប្រទេសថៃជាច្រើនអ្នកដែលបានឆ្លងកូវីដពួកគាត់គឺបានបង្ហោះសារនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook បង្ហាញអំពីទុក្ខលំបាករបស់គាត់បានដូចជាគ្មានស្បៀងអាហារហូបចុកនិងគ្មានគ្រូពេទ្យសម្រាប់ព្យាបាលជាដើមមន្ត្រីអង្គការសង្គមស៊ីវិលបាទលោកឌីភេហូយ៉ាលោកបានលើកឡើងថាពលករបាទឲ្យចេះសម្ដែងមតិបង្ហាញពីទុកកង្វល់របស់ខ្លួននៅក្នុងបណ្ដាញទំនាក់ទំនងសង្គមបន្ថែមទៀតដើម្បីឲ្យអាជ្ញាធរពាក់ព័ន្ធនិងសាធារណជនដឹងនិងជួយដល់ពួកគាត់ឲ្យបានទាន់ពេលវេលារបាយការណ៍របស់អង្គការសង្ត្រាល់ឲ្យដឹងថាបច្ចុប្បន្នមានពលករខ្មែរធ្វើការស្របច្បាប់និងមិនស្របច្បាប់ជាង 1.8 លាននាក់បានធ្វើការនៅក្នុងប្រទេសថៃដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង
ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like